ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺជាថ្ងៃទី23ខែ6ឆ្នាំ2026សម្រាប់តម្លៃហាងឆេងមាសនិងប្រាក់អន្តរជាតិដែលខ្ញុំចូលទៅមើលព្រឹកនេះតម្លៃមាសចាប់ដើមងើបឡើងវិញបន្តិចហើយចំណែកឯតម្លៃហាងឆេងប្រាក់ក៏មានការងើបឡើងវិញបន្តិចផងដែរបើយើងប្រៀបធៀបទៅនឹងតម្លៃហាងឆេងមាសនិងប្រាក់កាលពីព្រឹកម្សិលមិញសម្រាប់បងប្អូនដែលពុំទាន់បានចុចជាវឬក៏ចុច Subscribe នៅលើ Channel YouTube របស់ខ្ញុំសូមបងប្អូនជួយចុចជាវក៏ដូចជាចុច Subscribe នៅលើ Channel YouTube របស់ខ្ញុំដើម្បីទទួលបាននៅព័ត៌មានស្ដីពីតម្លៃហាងឆេងមាសនិងប្រាក់ដែលខ្ញុំធ្វើការផុសជាប្រចាំថ្ងៃសម្រាប់តម្លៃហាងឆេងមាសនៅព្រឹកថ្ងៃទី23ខែ6ឆ្នាំ2026នេះមានដូចតទៅ1អោនតម្លៃ4192ដុល្លារ1ជីតម្លៃ505ដុល្លារមួយតម្លឹងតម្លៃ5054ដុល្លារនិង1គីឡូតម្លៃ134,754ដុល្លាររីឯតម្លៃហាងឆេងប្រាក់នៅព្រឹកថ្ងៃទី23ខែ6ឆ្នាំ2026នេះមានដូចតទៅ1អោនតម្លៃ65ដុល្លារ1ជីតម្លៃ7ដុល្លារមួយតម្លឹងតម្លៃ78ដុល្លារនិង1គីឡូតម្លៃ2092ដុល្លារសម្រាប់តម្លៃហាងឆេងមាសនិងប្រាក់ដែលខ្ញុំបាទបានជម្រាបជូនបងប្អូននៅពេលនេះចប់តែប៉ុណ្ណេះអរគុណបងប្អូនទាំងអស់គ្នាដែលបានទស្សនានិងតាមដានយកចិត្តទុកដាក់ស្ដាប់នៅការរៀបរាប់របស់ខ្ញុំតាំងពីដើមរហូតមកដល់ទីបញ្ចប់ជូនពរបងប្អូនទាំងអស់គ្នាមានសុខភាពល្អរកទទួលទានមានបានគ្រប់គ្នាសូមអរគុណសូមជម្រាបលា។